ការការពាររក្សាហើយថែទាំទាំងតាមด้านនូវសកម្មភាពទាំងអស់នឹងរបស់យួនហ្នឹងម៉ែក្រមក៏เตรียมទីតាមด้านរក្សាការពារម៉ែកណ្ដាលនឹងក៏ត្រូវតែកុំបងើកក randint ណៅទៅក្នុងវើអស់ទាំងណឹងរបស់យួននឹងគេយកពិកម្មជាកំចីកោមកមកផ្សារព្រោះនៅទឹកដីកម្ពុជានឹងហើយហេហិចាំបើបងប្អូនមិនតាន់បាន Subscribe នៅ Channel KK CCTV នេះសូមមេត្តាចុចចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រគ្រប់គ្នាផងសូមអរគុណចូលរួមរឿងមួយដែរនៅក្នុងចំណោមជាជំនឿជិទ្ធខ្មែរដូចគ្នាតទៅបីនៅខ្មែរកណ្ដាលខ្មែរក្រមកដោយយើងមើលឃើញសកម្មភាពដែលខ្មែរគ្នាឯងនឹងតែតែឲ្យដៃទៅអារដ្ឋអំណាចយួនហ្នឹងផងឲ្យទៅអញ្ញាធរដែនដីរបស់យួនហ្នឹងដែលជាសិទ្ធិគ្រប់អំណាចមកលើខ្មែរក្រមហើយថែមទាំងមានការចូលដៃពីខ្មែរយើងទៀត ដែលធ្វើឲ្យផ្នែកក្រៅរួងគ្រោះ supply ហ្នឹងมันត្រឹមតែយួនតែគេមិនធ្វើបានផ្នែកក្រៅវាមានការចូលរួមខ្លះផងដែរมันជាទាំងអស់ទេខ្លះផងដែរពីផ្នែកនិងផ្នែកក្រៅនិងបតលផងធ្វើឲ្យសកម្មភាពយួនហ្នឹងមួយចំនួនដែលយើងមើលឃើញទៅតាមតលហៃកក៏ដូចជារូបភាពមួយចំនួនដែលបានឆ្លុះបញ្ចាំងឲ្យយើងឃើញថា យួនពេលខ្លះមិនហ៊ានមកប្រើអាសកម្មភាពទាំងអស់ហ្នឹងឲ្យអឺអន្តរជាតិមើលឃើញថាភាពអាហិង្សាឬក៏ភាពអឺធ្វើបាបធ្វើទុកបុកម្នេញមកលើខ្មែរក្រមហ្នឹងដខ្លាំងខ្លានោះទេវាអងខ្មែរក្រមយើងហ្នឹងតែម្ដងគឺថាសកម្មភាពមួយណាដែលមកធ្វើការងារអឺអឺញចោលខ្មែរក្រមឬក៏កោះហៅខ្មែរក្រមទៅជួយតែតែមានខ្មែរនៅក្នុងនោះ តែមានខ្មែរមួយឬក៏ពីរអ្នកចូលរួមក្នុងនឹងដែរអញ្ចឹងយើងចង់បញ្ជាក់ទៅលើសកម្មជនរបស់យួនដែលមានងាជាខ្មែរក្រោមហ្នឹងឲ្យបងប្អូនខ្មែរក្រោមយើងទាំងអស់ទៅមើលមកអសកម្មភាពរបស់យួនហ្នឹងគេធ្វើស្អីខ្លះមកលុយជាតិរបស់យើងហើយយើងក៏ដូចជាសាសជាតិមួយដែលក compung ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសមួយដែលប្រើអំណាចផ្ដាច់ការតែម្ដង យនសួរថាតើថ្ងៃក្រោយបើសិនតើគេបានជោគជ័យពិតប្រាកដមែនរុំលេសាសជាទាំងអស់ហ្នឹងតើវាមានការរលីជាមួយនឹងយើងនឹងផងដែរទេអាសកម្មជនឬក៏អឺកម្មភិបាលខ្មែរក្រោមទៅធ្វើការងារជាមួយយួនហ្នឹងតើដល់ពាកមួយហ่าតើខ្មែរក្រោមរលីហ្នឹងវាមានរលីតែយើងនឹងផងដែរទេថាវារលីតែយើងដែរតើបីយើងនឹងមិនថត់នឹងក្រោមការធ្វើការជាមួយនឹងអង្គការទាំងអស់ទៅឬក៏ អរត់អំណាយយួននឹងកដោយពេលដែលរលីហ្នឹងវារលីតោះហ្នឹងມັນតំបតរលីខ្មែរក្រមយុវជនឬក៏សកម្មជនឆ្នាំរបស់ខ្មែរក្រមតបំណោះទេវារលីតោះឥឡូវឧទាហរណ៍ថាពួកកត់ដើរសំខိုင်းហ្នឹងទៅគំនាបដាក់គំនាបទៅលើខ្មែរក្រមយើងយុវជនមួយចំនួនណាសួរថាតើពួកកត់មានមានបានណាមួយបញ្ជាក់ថាកត់ខ្មែរក្រមមែនទេតកលីខ្មែរក្រមទៅកលីបានខ្មែរក្រមទៅកលីសាសនាខ្មែរទៅសួរថាកត់ហ្នឹងមានដែល កេះលិយ៍ដ้ายឬក៏គេទុកឲ្យកាត់ប្រៅណាយើងមើលទៅសកម្មភាពរបស់កតហ្នឹងត្រូវពិចារណាថាកតទៅធ្វើហ្នឹងក្រំតែពេលដែលគេចង់បានយើងធ្វើគេគេយួរយើងទៅប្រៅទេដល់ពេលគេប្រៅហើយវាប្រៀបបានដូចជាផ្លែក្រូចចឹងមនុស្សយើងក៏ណាផ្លែក្រូចច្របាច់យកអស់ទឹកហើយមានតែសម្បកគេគាត់ចូលទៅបណ្ដោះវាគ្មានផលប្រយោជន៍អីគេអាចមានទុកយើងទៅប្រៅទេពីប ots បថ្ងៃនេះយួនគេមានជំនឿចិត្តគេច្រណាស់ដែលគេមាន អសមត្ថភាពហើយគេមានអ្នកចាស់គ្រប់គ្រងក្នុងការងារទៅធ្វើការងារសម្រាប់អឺអឺអឺទៀមទៀឲ្យខ្មែរក្រមនឹងថាត់នៅក្រមការគ្រប់គ្រងរបស់គេនឹងតទៅទាញឆាយទៀតគេមានចរើនវិធីសាស្នាហើយគេមានប្រជាជនគេគ្រប់គ្រងហេតុអីបានគេមិនប្រាល់គេមិនប្រាល់ខ្មែរក្រមគេយកដៃខ្មែរក្រមថ្ងៃណាមួយគេថាគេចោតទៅលើស្ថាប័នរដ្ឋស្ថាប័នណានេះទៀតថាចោតទៅលើយួននឹងគៀសសង្កត់ថាយួនមិនមែនគៀសសង្កត់ទេខ្មែរក្រមអ្នកគាត់ធ្វើខ្លួនឯងតើ នឹងហើយបានចំបញ្ជាក់ឲ្យកម្មបាកម្មបាខ្មែរដែលជាអ្នកបំរើយួនហ្នឹងវាមិនខុសពីលោកសងដែលបំរើយួនហ្នឹងដូចតែគ្នាហ្នឹងនៅក្នុងករហោះក៏មាននៅក្នុងពុបចិត្តក៏មានអញ្ចឹងខ្មែរក្រមហ្នឹងខ្ញុំក្នុងនាមជាប្រជាជនខ្មែរក្រមមួយដែរគួរណាស់តែយើងញញលើកឡើងពីដូនតាយើងមកខ្មែរក្រមយើងឪពុករបស់ម្ដាយរបស់អស់លោកទាំងដែលបំរើយួនហ្នឹងកើតមកក៏តែងតែបញ្ញុលខ្លួនឯងហ្នឹងឲ្យរៀនចេះ រក្សាវត្តធនធានដំណល់របស់ខ្មែរដែរប៉ុន្តែឡៅគេបំបត្តិយើងអត់ហេតុអីរបស់យើងនឹងនៅតែជន់ដាននៅលើអបវត្តិសាសដែលខ្មែរយើងនឹងត្រូវគេគេសង្កត់ហើយយើងនៅតែធ្វើតទៅទៀតសម័យអង្គការសឹងអុយនឹងគឺថាតែងតែរំលិចនៅអកុសលរបស់ខ្មែរយើងដែលដោយជាបច្ចុ័យគូរនឹងជាដើមនឹងធ្វើឲ្យខ្មែរយើងនឹងវាទ្រុនទ្រាមមកដល់សត្វឆ្វាយហ្នឹងអញ្ចឹងទេសម័យកាលនេះហេតុហេតុអី បច្ចេកាវិទ្យាទំនើបគេបានបញ្ចាំងគេបានបង្ហាញយើងនៅតែល័យកកជាច្រើនសម្រាប់យើងរៀនសូត្រយើងគួរណាស់តែពិចារណានៅផលមួយចំនួនអ ਵਾਈ ដែលត្រូវអ ਵਾਈ ដែលខុសអ ਵਾਈ ទៅ how ថាផលប្រយោជន៍សម្រាប់យើងអ ਵਾਈ ទៅដែលផលប្រយោជន៍សម្រាប់សាសជាតិរបស់គេសាសជាតិរបស់គេមកត្រួតត្រារបស់ប្រទេសយើងនៅលើទឹកដីយើងតែយើងខើញធនធានរបស់យើងដ៏កម្រិតណាយើងសឹងតែដល់បានដីឯងធនធានរបស់យើង ព <rPI> <shfunction> <thphin eventually> ីព្យាយាមបំបត្តិសាសជាតិយើងដោយដោយប្រើវិធីសាស្ត្រមិនឲ្យយើងចេះដឹងអឺបើបើគ្មានវត្តអារាមហ្នឹងទេយើងយើងស្ងតែរៀបពលុតបាត់អស់តទៅហើយអញ្ចឹងហើយយើងគួរពិចារណានៅចំណុចអស្ចារ្យហ្នឹងថាខ្មែរក្រោមយើងខ្ល ਾਇ តើជាអ្នកមានប្រមាណនេះក្រោយពីពេលយួនត្រួតត្រាឆ្នាំ1975ដល់ឥឡូវសួរថាខ្មែរក្រោមយើងអ្នកមានធនធានមនុស្សហ្នឹងហើយនឹងធនធានអឺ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 ធូរអ្នកមានអ្នកបានដែលហៅថា អាជីវកម្មទាំងឡាយដែលមានជាខ្មែរក្រោមទៅបើក្រុមហ៊ុនគ្នេះសួរបានប្រមាណអ្នកហើយយើងមើលៗចំណេះដែលគេបំបត្តិយើងគេបំផ្លាញយើងគេបំផ្លាញវិសេតកិច្ចរហូតដល់ចំណេះដឹងអញ្ចឹងសួរថាខ្មែរក្រោមយើងនឹងគួរណាតែទៅចូលរួមជាមួយនឹងសាសជាតិមួយដែលគេកំពុងតែចង់ឲ្យនឹងព្យាយាមសម្រាប់យើង អើតាំងពីចំណុចទាំងពីរដែលខ្ញុំលើកឡើងនេះយើងគួរណាស់តែពិចារណានៅចំណុចអស្ចានង្ងបែរអារម្មណ៍មកគ្រប់គ្រងនៅអ្វីដែលផ្នែកក្រមយើងកំពុងតែពុះពៀរធ្វើនេះជាពិសេសអ្នកដែលនៅក្នុងស្រុកដូចគ្នាថាឡូវអ្នកខ្លះចោតថាពួកខ្ញុំនៅក្រៅប្រទេសហ្នឹងបានតែនិយាយបានតែថានៅក្នុងប្រទេសហ្នឹងគឺធ្វើទៅវាជាប់ចំពែជាមួយនឹងអាជ្ញាធរដេនដីគេកំពុងតែគៀបសួរថាហេតុអីយុវជនផ្នែកក្រមយើងកំពុងតែក្រោកឡើងធ្វើបែបដូចជាយើងមិនហ៊ានគ្រប់គ្រង ហើយហេតផលអ வை បានយើងទៅគាំទ្រយួនយួនសំបីតារយៈពេលចុងក្រោយនេះញ៉ាត់របស់ខ្លួនមិនហ៊ានយួរមកដល់ដល់ដៃដល់ផ្នែកក្រោមមកវាទៅតែប្រើប្រើម៉ូតូនឹងបោះចូលក្នុងកេះឲ្យតែម្ដងក្រេរហូតដល់គេខ្លាចមិនហ៊ានយួរញ៉ាត់មកដល់ដៃផ្នែកក្រោមទៀតចុះផ្នែកក្រោមហេតុអីបានចាំបាច់ទៅធ្វើការងារបំរើយួនមកផ្សព្វផ្សាយព័ត៌មានចំនួនយួនទៅវិញអញ្ចឹងបានថាជាហេតផលមួយយើងគូអានេះជថមមែនទែនសម្រាប់ផ្នែកក្រោមយើង ហើយខ្ញុំចង់បញ្ជាក់ទៀតថាសូមពីថ្ងៃនេះតទៅយើងមើអាសកម្មភាពរបស់យួតនឹងឲ្យដល់កម្រិតមែនទែនសូមឲ្យសាច់ផ្សាអំពីច្បាប់អន្តរជាតិទាំងអស់នេះដែលជាហេតុផលមួយសម្រាប់ប្រយោជន៍ដល់យើងទាំងអស់គ្នាជាថ្មក្រោយដើម្បីសះចិត្តជំនឿដើម បើយើងមិនយល់ប្រយោជន៍មិនយល់ច្បាប់អង្ការសន្តិសុខជាតិចូលមកសិក្សាទលំទលេរហើយបែរមកគ្រប់ត្រួតនៅច្បាប់ទាំងអស់ហ្នឹងធ្វើឲ្យកិច្ចការងារទាំង lain របស់អង្ការសន្តិសុខជាតិរីកចម្រើននៅទឹកដីកម្ពុជាក្រមទេថ្មែក្រមមិនអាចផិតផែងគងព័ន្ធទៅបានទេអញ្ចឹងទេច្បាប់នេះមួយគត់ដែលជាទឹះដៅសម្រាប់បងហៅខ្លៅជានីយវាមួយជាត្រៃវិស័យមួយសម្រាប់នាំឲ្យប្រជាជនខ្មែរទៅរួមផ្លូវរីកចម្រើនហើយបើកណាយើងនៅតែថិតក្រមការងារស្រពិចស្រពិល ហើយមិនដឹងច្បាស់ហើយនៅតែគាំទ្រទៅតាមទង្វើគុណនិតរបស់គុំមនីវៀតណាមដែលធបតែគ្រប់គ្រងលើយយើងតាំងពី75រហូតដល់ឥឡូវហ្នឹងតាំងពីបុរាណកាលមកដល់75នឹងទៀតសោតសិតតែជាទង្វើមួយបង្កប់នៅអត្តន័យអក្រក់ទាំងអស់ទៅលើសាច់ជាតិខ្មែរក្រោមយើងអានឹងជាចំណុចមួយដែលញឹមចង់បញ្ជាក់ឲ្យរំញោចទៅអារម្មណ៍បងប្អូនយើងទាំងអស់ដែលជាក៏ជាអ្នកកំពុងតែធ្វើការបំរើកម្មភិបាលនៅក្នុងស្រុកខេត្តនឹងភូមិជាដើមនេះ សពថ្ងៃនេះខ្ញុំមើលឃើញថាសកម្មភាពរបស់យួនទាំងអស់ហ្នឹងគឺតែងតែទៅញុះញង់ឲ្យអសកម្មជនខ្មែរក្រោមហ្នឹងឲ្យឆ្លោះគ្នាជាមួយនឹងខ្មែរក្រោមគ្នាឯងទៅវិញអញ្ចឹងតែខ្ញុំឃើញមរយាពេលក្រោយហ្នឹងឃើញគេឲ្យយួនហ្នឹងគេឲ្យខ្មែរក្រោមយើងនេះយកញាត់យកឯងមក ដ <Tab, yapa hermano> ើម្បីធ្វើការជជែកពត៌សារជាតិជាមួយខ្មែរគ្នាឯងហើយគេនៅខាងក្រៅគេចាំថត់ទៅរូបយកធួយទៅផតាងមានការឯងក៏យកទៅបញ្ជាក់ឲ្យអង្គការសកម្មជាតិទៀតថានេះមិនមែនជាអាជ្ញាធរខ្មែរយួនអ្នកធ្វើទេគឺខ្មែរក្រមទេស្ម័គ្រចិត្តមកធ្វើអំពើអយុត្តិធម៌នោះដោយខ្លួនឯងសម្រាប់លើទឹកជនជាតិខ្មែរក្រមរបស់ខ្លួនអញ្ចឹងចំណុចអត់ទាំងនោះតាំងលោកសងក៏ដោយតាំងប្រជាជនខ្មែរក្រមក៏ដោយ សព្វបីប្រជាជនខ្មែរហ្នឹងក៏តੌតតែមើឲ្យធ្លាយណៅអាទង្វើរបស់យួនដែលថិតនៅក្នុងប្រទេសខ្មែរហ្នឹងឲ្យឲ្យដូចខ្មែរក្រោមចឹងដែរពួកគេបង្កប់នៅអាអត្តន័យអឺអត្តន័យអឺអឺខូចអត្តន័យអឺភៀបាលសាសជាតិខ្មែរយើងហ្នឹងភៀបាលសាសជាតិខ្មែរយើងមិនតឹងតែនៅកំជាក្អមទេអាវិធីសាសហ្នឹងវាហោមកដល់ទឹកដីខ្មែរហើយ អ៊ីចឹងខ្មែរយើងនឹងក៏តូវតែនាំគ្នាជួយពង្រឹងស្មារតីការពាររក្សាឲ្យថែទាំទាំងតាមດ້ານសកម្មភាពទាំងអស់នឹងរបស់យួនហ្នឹងខ្មែរក្រមក៏ទៀងទាតាមດ້ານរក្សាការពារខ្មែរកម្ពុជានឹងក៏តូវតែកុំបងើកកន្តើយទៅនូវទង្វើអស់ទាំងណឹងរបស់យួននឹងគេយកពីកម្ពុជាក្រោមមកមកផ្សារព្រោះនៅទឹកដីកម្ពុជានឹងហើយហេអ៊ីចឹងទេ ខ្ញុំអំពាវនាវនេះនោះគឺថាក្នុងនាមខ្មែរតែមួយมันថាខ្មែរកណ្ដាលខ្មែរក្រោមទេឲ្យតែខ្មែរតើតែមានការចូលរួមឲ្យបានទលុំទលេរសសាក់សស្ណាំហើយការពែកอมពែតាមដានដើម្បីឲ្យមើលឃើញសកម្មភាពដែលកំពុងតែរីកដុះដាលមកលើការ អឺរស់រៀនមានជីវិតរបស់ខ្មែរនិងខ្មែរក្រោមទៅពីថ្ងៃហ្នឹងទៅអនាគតហ្នឹងយើងយើងទៅតាមដានសកម្មភាពទាំងអស់បាទយើងមើលឃើញនៅទង្វើអាក្រក់របស់យុវជនដល់កម្រិតបើបងប្អូនមិនតាន់បាន Subscribe នៅ Channel KK CCTV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រឹកគ្នាផងសូមអរគុណ